នាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការលីកាដូលោកអំសំអាតប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី21ខែកញ្ញាថាការរីកដុះដាលបនលបែងខុសច្បាប់ជាពិសេសការភ្នាល់លបែងស៊ីសងគ្រប់ប្រភេទនៅលើប្រព័ន្ធអនឡាញនោះគឺជាដើមចមសំខាន់ដែលធ្វើឲ្យសង្គមកម្ពុជាកាន់តែអនាធបត័យលោកបន្តថាការដែលវិស័យបនលបែងនៅកម្ពុជារីកដុះដាលដោយផ្សិតបែបនេះហើយដែលបង្កឲ្យមានបញ្ហាអសន្តិសុខសង្គមជាពិសេសរយៈពេលចុងក្រោយនេះបង្កឲ្យមានករណីជួញដូរមនុស្សបញ្ហាគ្រឿងញៀននិងករណីសម្លាប់មនុស្សដោយសារតិកាជំពាក់បំណុលជាដើមជាពិសេសគឺកាស៊ីណូធំៗដែលខុសច្បាប់ឬក៏បនលបែងធំៗដែលខុសច្បាប់ការដែលលបែងតាមអនឡាញជាដើមហ្នឹងគឺវាតាក់ទងគ្នារវាងការជួញដូរមនុស្សជាមួយនឹងលបែងស៊ីសងគ្រប់ទម្រង់ហ្នឹងហើយបើសិនជាយើងមិនបានទប់ស្កាត់ឲ្យទាន់ពេលវេលាទីវាគ្រោះថ្នាក់សម្រាប់កម្ពុជាជាពិសេសវាប៉ះពាល់ដល់សន្តិសុខសុវត្ថិភាពរបស់ប្រជាពលរដ្ឋប៉ះពាល់ទៅដល់ការវិនិយោគប៉ះពាល់ទៅដល់ភ្ញៀវទេសចរបរទេសឯជាដើមប្រតិកម្មរបស់មន្ត្រីសង្គមស៊ីវិលនេះក្រោយពេលដែលសមត្ថកិច្ចចម្រុះក្រុងភ្នំពេញបង្ក្រាបជនជាតិចិនចំនួន5នាក់ពាក់ព័ន្ធការបើកលបែងអនឡាញនៅសណ្ឋាគារហុងដាស្ថិតនៅសង្កាត់ផ្សារថ្មី3ខណ្ឌដូនពេញរាជធានីភ្នំពេញកាលពីថ្ងៃទី20ខែកញ្ញាជាមួយគ្នានេះសមត្ថកិច្ចក៏បានបន្តឆែកឆេររកឃើញគ្រឿងញៀនរបស់ក្រុមជនជាតិចិនទាំងនោះមួយចំនួនផងវិទ្យុអាស៊ីសេរីមិនអាចតាក់ទងណែនាំពាក្យស្នងការនគរបាលរាជធានីភ្នំពេញលោកសានសុកសីហានិងនាយករដ្ឋបាលសាលាខណ្ឌដូនពេញលោកចាបឌីណាដើម្បីសាកសួរអំពីបញ្ហានេះបានទេនៅថ្ងៃទី21ខែកញ្ញាបាទទោះជាយ៉ាងណាការបើកបនលបែងភ្នាល់ស៊ីសងតាមប្រព័ន្ធអនឡាញនៅកម្ពុជានេះបានរីកលូតលាស់យ៉ាងឆាប់រហ័សបាទទូបីជារដ្ឋាភិបាលលោកហ៊ុនសែនបានប្រកាសបិទបនលបែងប្រភេទនេះចាប់តាំងពីឆ្នាំ2019ក្តីក្រុមហ៊ុនបនលបែងអនឡាញទាំងនោះភាគច្រើនគេស្គាល់ថាជាក្រុមហ៊ុនចិនដែលមានការភ្នាល់ជលមន់បៀនិងលបែងឆ្នោតឡូតូជាដើមលបែងប្រភេទនេះមាននៅស្ទើរទូទាំងប្រទេសជាពិសេសនៅតាមសហគមន៍តំបន់ភូមិដាច់ស្រយាលប្រជាពលរដ្ឋមួយចំនួនហាក់មិនសូវគិតខ្វល់ខ្វាយអំពីការប្រកបរបរទៀតឡើយដោយពួកគាត់តែងនាំគ្នាយកលុយទៅផ្សងសំណាងនិងលបែងភ្នាល់តាមប្រព័ន្ធអនឡាញទាំងនោះនៅតាមតំបន់ភូមិខ្លះក៏មានកុមារកម្រិតបឋមសិក្សាសុំលុយឪពុកម្ដាយដើម្បីភ្នាល់លបែងតាមប្រព័ន្ធអនឡាញនេះដែរកន្លងមកគណៈកម្មការគ្រប់គ្រងលបែងពាណិជ្ជកម្មកម្ពុជាធ្លាប់លើកឡើងថាបនលបែងស៊ីសងតាមមូលដ្ឋានទាំងនោះសុទ្ធសឹងតែខុសច្បាប់ព្រោះគ្មានអាជ្ញាប័ណ្ណនិងបានជំរុញឲ្យអាជ្ញាធរមានសមត្ថកិច្ចតាមមូលដ្ឋានចុះអន្តរាគមន៍បិទទីតាំងបនលបែងខុសច្បាប់ទាំងនោះនេះរយៈពេលចុងក្រោយនេះអាជ្ញាធរមានសមត្ថកិច្ចទូទាំងប្រទេសចាប់ផ្ដើមបង្ក្រាបនិងទប់ស្កាត់បនលបែងខុសច្បាប់គ្រប់ប្រភេទក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមានដកមុខតំណែងតួនាទីរបស់មន្ត្រីអាជ្ញាធរនៅតាមខេត្តនីមួយៗប្រសិនបើរដ្ឋាភិបាលមិនបង្ក្រាបឲ្យមានប្រសិទ្ធភាពទេនោះប្រភេទអាជីវកម្មខុសច្បាប់តាមអនឡាញទាំងនេះនឹងបង្កអសន្តិសុខសង្គមការកើនឡើងភាពក្រីក្រនិងសីលធម៌សង្គមកាន់តែធ្លាក់ចុះនាងខ្ញុំសូជីវី Virtual Asia សេរីពីរដ្ឋធានី Washington បាទដូននាងជាទីមេត្រីសហជីពអៃក្រិចនិងកម្មករក្នុងវិស័យកាត់ដេរមិនពេញចិត្តចំពោះការដំឡើងប្រាក់ឈ្នួលត្រឹមចំនួន200ដុល្លារសម្រាប់ឆ្នាំ2023ឡើយពួកគាត់លើកឡើងថាចំនួននេះនៅតែតិចដែលមិនទាន់ឆ្លើយតបចំពោះតម្រូវការនៃការរស់នៅរបស់កម្មករឡើយប្រតិកម្មរបស់សហជីពនិងកម្មករនៅពេលនេះធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលសម្រេចដំឡើងប្រាក់ខែជូនកម្មករវិស័យកាត់ដេរចំនួន200ដុល្លារក្នុងមួយខែចាប់ពីខែមករាឆ្នាំ2023ដូចតទៅកម្មករនិយោជិតផ្នែកវាយនភ័ណ្ឌកាត់ដេរផលិតស្បែកជើងនិងផលិតផលធ្វើដំណើរនិងកាបូបនឹងទទួលបានប្រាក់ឈ្នួល6ដុល្លារបន្ថែមទៀតពីលើប្រាក់ឈ្នួលបច្ចុប្បន្នចំនួន194ដុល្លារដែលនាំឲ្យកើនដល់ចំនួន200ដុល្លារក្នុងមួយខែសម្រាប់ឆ្នាំ2023ក៏ប៉ុន្តែសហជីពនិងកម្មករចាត់ទុកថាការដំឡើងប្រាក់នេះនៅតែមានកម្រិតទាបដដែលប្រធានសហព័ន្ធសហជីពកម្ពុជាអ្នកស្រីយ៉ាងសុភ័ណ្ឌសោកស្ដាយចំពោះរដ្ឋាភិបាលដែលមិនអាចដំឡើងប្រាក់ឈ្នួលឲ្យលើសពី200ដុល្លារតាមការចង់បានរបស់កម្មករអ្នកស្រីថាការដំឡើងប្រាក់ឈ្នួលត្រឹម6ដុល្លារបន្ថែមនេះនៅតែមានកម្រិតទាបបើធៀបទៅនឹងការចំណាយប្រចាំថ្ងៃរបស់កម្មករខណៈចំនួនថ្ងៃឈប់សម្រាកថ្ងៃបុណ្យក៏ត្រូវបានកាត់បន្ថយច្រើនដែលធ្វើឲ្យកម្មករខាត់បង់ផលប្រយោជន៍មួយចំនួនទៀតប
ខ្ញុំសោកស្ដាយខ្លាំងមែនទែនដែលរដ្ឋាភិបាលដើរតួនាទីយ៉ាងសំខាន់នៅក្នុងការសម្រេចរឿងប្រាក់ឈ្នួលរបស់កម្មករយោជិតហើយក៏ដឹងច្បាស់ទៀតថាអតិពលនាទីផ្សារនៃប្រទេសកម្ពុជាយើងគឺមានការឡើងយ៉ាងគំហុកហើយទទួលស្គាល់ខ្លួនឯងទៀតថានៅពេលកន្លងមកយើងមានការព្យាករណ៍ខុសទៅទៀតដែលកន្លងមកយើងព្យាករណ៍សម្រាប់អតិពលនាទីផ្សារហ្នឹងតែ 2.8 ទេប៉ុន្តែជាពិតឡើងរហូតដល់ 5% ហើយរដ្ឋាភិបាលលើកទូស្គាល់ខ្លួនឯងទៀតចឹងហើយតតមកធ្វើការសម្រាប់ទៅលើប្រាក់ឈ្នួលបងប្អូនកម្មករយោជិតសម្រាប់ឆ្នាំ2023នេះគឺឡើងបានតែ6ដុល្លារពីលើ194អញ្ចឹងពីខ្ញុំនឹងសោកស្ដាយខ្លាំងណាស់លទ្ធផលនៃកិច្ចប្រជុំក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបបរមានៅព្រឹកថ្ងៃទី21កញ្ញាបានសម្រេចដំឡើងប្រាក់ខែកម្មករវិស័យកាត់ដេរសម្រាប់ឆ្នាំ2023ចំនួន198ដុល្លារហើយរដ្ឋាភិបាលផ្ដល់ឲ្យ2ដុល្លារបន្ថែមទៀតដូច្នេះសរុបចំនួន200ដុល្លារនីតិវិធីនៃការដំឡើងប្រាក់ឈ្នួលនេះគឺធ្វើឡើងតាមរយៈការបោះឆ្នោតជាសម្ងាត់លើទូលេខប្រាក់ឈ្នួលចំនួន4ផ្សេងគ្នាដោយភាគីសហជីពចំនួន17រូបភាគីនយោជកចំនួន17រូបនិងភាគីរដ្ឋាភិបាល17រូបភាគីសហជីពបានដាក់ចេញទូលេខចំនួន3ផ្សេងគ្នាគឺទូលេខ213ដុល្លារទូលេខ210ដុល្លារនិងទូលេខ206ដុល្លារចំណែកភាគីនយោជកនិងភាគីរដ្ឋាភិបាលបានដាក់ចេញទូលេខ198ដុល្លារដូចគ្នាក៏ប៉ុន្តែលទ្ធផលបោះឆ្នោតបង្ហាញថាទូលេខ198ដុល្លារទទួលបានសម្លេងឆ្នោតគាំទ្រដល់ជាង46សម្លេងខណៈទូលេខ213ដុល្លារទទួលបានសម្លេងឆ្នោត5សម្លេងប៉ុណ្ណោះនេះបង្ហាញថាមេសហជីពចំនួន12រូបមិនបានបោះឆ្នោតគាំទ្រទូលេខរបស់ខ្លួននោះទេបែរជាទៅគាំទ្រទូលេខរបស់ភាគីនយោជកនិងភាគីរដ្ឋាភិបាលទៅវិញប្រធានសម្ព័ន្ធសហជីពចលនាកម្មករកម្ពុជាលោកប៉ៅស៊ីណាថ្លែងថានេះមិនមែនជារឿងចម្លែកនោះទេព្រោះតាំងពីដើមរហូតមកនៅក្នុងចំណោមភាគីសហជីពទាំង17រូបនោះភាគច្រើនមាននិន្នាការទៅរករដ្ឋាភិបាលឬនយោជកហើយមានតិចតួចប៉ុណ្ណោះដែលធ្វើការងារដោយឯករាជ្យនិងការពៀផលប្រយោជន៍ជូនកម្មករលោកប៉ៅស៊ីណាបន្តថាចំពោះការដំឡើងប្រាក់ឈ្នួល200ដុល្លារនេះនៅតែមិនទាន់ឆ្លើយតបចំពោះតម្រូវការរបស់កម្មករនៅឡើយបើប្រៀបធៀបនឹងតម្លៃទំនិញនៅលើទីផ្សារសប្តាហ៍ដោយសារតែសម្លេងសហជីពគឺមកពីស្ថាប័នផ្សេងខុសៗគ្នាប៉ុន្តែគ្រាន់តែថាប្រហែលជានិន្នាការការងារខុសគ្នាបន្តិចដោយសារតែយើងអាចមើលឃើញថាខ្ញុំអញ្ចឹងគឺជាសហជីពឯករាជ្យយើងតែងតែឈរជាមួយនឹងបងប្អូនកម្មករយើងតែងតែការពារនៅអ្វីដែលជាផលប្រយោជន៍ក៏ដូចជាបញ្ហាសិទ្ធិរបស់ពលរដ្ឋតាំងពីដើមមកតំណាងសហជីពឯករាជ្យដែលតែងតែចេញមុខការពារផលប្រយោជន៍ជូនកម្មករក្នុងពេលប្រជុំចរចាប្រាក់ឈ្នួលជាមួយភាគីនយោជកនិងតំណាងរដ្ឋាភិបាលជារៀងរាល់ឆ្នាំនោះមានដូចជាលោកប៉ៅស៊ីណាលោកអាត់ធុនអ្នកស្រីយ៉ាងសុភ័ណ្ឌនិងតំណាងសហជីពសេរីកម្មករអ្នកស្រីសំស្រីមុំតាកតងនឹងរឿងនេះរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈលោកអិតសំហេងថ្លែងប្រាប់អ្នកកាសែតក្រោយកិច្ចប្រជុំថាការសម្រេចដំឡើងប្រាក់ឈ្នួល198ដុល្លារបូកនឹងការផ្ដល់ប្រាក់2ដុល្លារបន្ថែមរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងធ្វើឲ្យជីវភាពរស់នៅរបស់កម្មករនិយោជិតនិងក្រុមគ្រួសាររបស់ពួកគាត់កាន់តែមានភាពល្អប្រសើរជាងមុនដូច្នេះសម្រាប់ឆ្នាំ2023បងប្អូនកម្មករនិយោជិតក្នុងវិស័យកាត់ដេរសម្ភារបំពាក់ស្បែកជើងនិងកាបូបគឺមានប្រាក់ឈ្នួលអបបរមា200ដុល្លារអាមេរិកឲ្យបូកបន្ថែមទៅនឹងអត្ថប្រយោជន៍ផ្សេងផ្សេងដែលមានស្រាប់ដូចជាប្រាក់សហយធ្វើដំណើរស្នាក់នៅប្រាក់រង្វាន់ទៀងការងារទៀងទាត់ប្រាក់អដែងដែររង្វាន់អតីតភាពគឺបងប្អូនយើងមានពី221ឡើងទៅបាទឡើងទៅដល់232ដុល្លារវិញមួយខែទោះជាយ៉ាងណាកម្មកររោងចក្រកាត់ដេរអះអាងថាការដំឡើងប្រាក់ឈ្នួលត្រឹម200ដុល្លារក្នុងមួយខែនេះមិនអាចដោះស្រាយជីវភាពពួកគាត់បានសមរម្យនៅឡើយកម្មការនីរោងចក្រនៅភ្នំពេញមួយរូបលោកស្រីយ៉នយឺតរៀបរាប់ថាលោកស្រីមិនទាន់ពេញចិត្តចំពោះការដំឡើងប្រាក់ឈ្នួល6ដុល្លារបន្ថែមនេះឡើយព្រោះនៅតែមានចំនួនតិចដដែលហើយមិនអាចទប់ទល់ជាមួយនឹងទំនិញនិងបន្ទប់ជួលឡើងថ្លៃនោះទេលោកស្រីត្អូញត្អែថាដោយសារប្រាក់ឈ្នួលបន្តិចបន្តួចនេះធ្វើឲ្យកម្មការនីត្រូវបង្ខំចិត្តចាយវាយត្បិតត្បៀតបំផុតពេញមហូបអាហារសប្តាហ៍ដូចជាអត់បានឆ្ងាញ់ទេហូបឲ្យតាបានរស់ទៅព្រោះអីខ្ញុំត្រូវកាត់បន្ថយការចាយវាយតាពីមុនខ្ញុំធ្លាប់ហូប3ពេលប៉ុន្តែឥឡូវខ្ញុំកាត់បន្ថយពេលព្រឹកចោលពេលព្រឹកខ្ញុំចូល